Nikijilan Hildai Santa Fe ឆ្នាំ2024ដែលទើបតែបង្ហាញខ្លួនថ្មីថ្មីក្នុងបែបរចនាបដូររੂរាងថ្មីទាំងស្រុងតែម្ដងហើយវាអាចមានតម្លៃចាប់ពីខ្ទង់33,000ដុល្លារនៅសហរដ្ឋអាមេរិកអ្វីបើក្រុមហ៊ុនមិនតวนបានបង្ហាញព័ត៌មានជាក់លាក់អំពីជំនឿម៉ាស៊ីនរបស់វាប៉ុន្តែតាមរយៈតាមពី 2.5T នៅលើកូតក្រៅរបស់វា Land SUV របស់កូរ៉េមួយនេះអាចនឹងប្រើម៉ាស៊ីនសាំងចំណុះ2.5លីត្រ Turbo តំភុងបួនស៊ីឡាំងគណៈប្រភេទម៉ាស៊ីន Hybrid ក៏នឹងមានផងដែរសម្រាប់ទីផ្សារអាមេរិកខាងជើងចំណែកឯទីផ្សារអឺរ៉ុប Hybrid ចំណុះ1.6លីត្រធូបូតម្ហុង4ស៊ីឡាំងកម្លាំង226សេះនិងម៉ាស៊ីន Plug-in Hybrid កម្លាំង261សេះផងដែរគោបញ្ជាក់ឲ្យដឹងដែរថាចំពោះ Santa Fe បច្ចុប្បន្នដែលប្រើម៉ាស៊ីនចំណុះ2.5លីត្រធូបូតម្ហុង4ស៊ីឡាំងនោះអាចបង្កាត់កម្លាំងបាន277សេះនិងកម្លាំងរមួល421ញូតុនម៉ែត្រឯកតាមានលក្ខណៈពិសេសប្រភេទមានប្រតិផលគ្រប់មុខមានទាំងថ្មីមានទាំងអាតឹកមានការពន្យល់ឲ្យបងប្អូនស្គាល់ល្អថាការទាំងតែអស្ចារ្យនោះសម្រាប់ប្រសិទ្ធភាពរបស់ដឹក ទូរទស្សន៍កាធេឌ្រាល់និងការពិសេសជូនបងប្អូនគឺសញ្ញាសិលមួយជីវិតបាននិយាយពីរូបរាងវិញឡាន Hilux Dai Santa Fe ឆ្នាំ2024បានផ្លាប់បដូរថ្មីទាំងស្រុងទាំងផ្នែកខាងក្រៅនិងខាងក្នុងដោយមានការឌីហ្សាញបែបជ្រុងជ្រុំឲ្យមើលទៅប្រណិតជាងមុនតែម្ដងនៅផ្នែកខាងមុខវាបានបំពាក់អំពូលបំភ្លឺពេតថ្ងៃ LED រចនាជារាងអសអេនិងលៀតកាត់ពេញផ្នែកខាងមុខព្រមទាំងមានចង្កៀងមុខ LED ជាមួយនឹងបាណាមុខធំបែបសម្ដែងសម្ដែងខណៈការមុខផ្នែកខាងក្រោមរបស់វាក៏មានរាងជាអសអេផងដែរចំណែកឯផ្នែកចំហៀង នឹងមានការរចនាតួខ្លួនបែបជ្រុងជ្រងដែលជួយឲ្យ Santa Fe ចំនួនទី5នេះមើលទៅគឺហាប់ណែននិងកាន់តែលេចធ្លោខ្លាំងតែម្ដងរីឯផ្នែកខាងក្រៅវិញវាក៏បានបំពាក់ Stop LED ថ្មីរចនាជារាងអសអេឲ្យក្រុមហ៊ុន Hyundai ឲ្យអង្ថា Santa Fe ចំនួនថ្មីនេះមានកម្លាតពីកង់មុខទៅកង់ក្រោយវែងជាងមុននិងមានទំហំតតាំងធំជាងមុនដែលផ្ដល់ឲ្យនៅកន្លែងដាក់អ៊ីវ៉ាន់ធំជាងមុនគណៈកាឯកជួរទី2និងទី3ស្បតាអាចបត់ឲ្យរៀបស្មើបានតិចហោងចូលទៅមើលផ្នែកខាងក្នុងវិញវាបាន design ថ្មីទាំង អេក្រង់ផ្លោះកោមទំហំ12.3អ៊ីញដូចគ្នាដែលមួយដើរតួជាកុំព្យូទ័រឌីជីថលណាមួយទៀតជាអេក្រង់កំសាន្តថៃស្គ្រីនជាមួយគ្នានេះដែរវាក៏មានបន្ទះអេក្រង់មួយទៀតនៅប្លុកមួយជាផ្នែកកណ្ដាលសម្រាប់បុជិទៅលើប្រព័ន្ធម៉ាស៊ីនត្រជាក់ហើយថែមទាំងមានកន្លែងសាក់ធ្មោលទូរស័ព្ទឥតប្រើខ្សែចំនួន2ទៀតផងក្រៅពីនោះវាក៏មានប្រព័ន្ធភ្លើងបំភ្លឺក្នុងកាប៊ីន Ambient Lighting ក៏ដូចជាការបំពែកស្បែកនិងឈើក្នុងកាប៊ីនហើយឲ្យໄວដែលជាចំណុចគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺវាមានផ្នែកខាងក្នុងធំ បន្ទាប់តែ Santa Fe ឆ្នាំ2024គេរៀបពឹងថ្ថនឹងមានបកប្រែប្រព័ន្ធស្តង់ដារមួយចំនួនដោយតែនឹង Santa Fe ឆ្នាំ2023ដែរហើយក្នុងនោះមានដូចជាប្រព័ន្ធជំនួយលើដាយចង្កូតឲ្យឡានសិតក្នុងគន្លងផ្លូវប្រព័ន្ធបដអសញ្ញាពេលមានឧបសគ្គនៅផ្នែកខាងមុខប្រព័ន្ធ framwork អូតូប្រព័ន្ធកំណត់លេខលឿនថេតាមយានយន្តខាងមុខប្រព័ន្ធបដអសញ្ញាពេលចាក់ចែងពីគន្លងផ្លូវព្រមទាំងប្រព័ន្ធជំនួយជជតពីចំណាយផងដែរអញ្ចឹងតែបងប្អូនយានណាដែលចង់ពូឡាន SUV មួយនេះជួយ comment នៅខាងក្រោមផងហើយ complète ជួយ share video នេះនិង follow page ម្នាក់មួយផងអរគុណ